រាល់ការជួបបញ្ហារបស់អ្នកប្រើប្រាស់ជួនណាដោយសារអ្នកប្រើប្រាស់ភ្លើងខ្លួនឯងដោយសារជួនកាលដោយសារអ្នកផ្គត់ផ្គង់ភ្លើងនឹងក៏មិនទៅស្តង់ដារអញ្ចឹងCalebចិត្តតែគិតថាធ្វើម៉េចដើម្បីឲ្យមាននិរន្តរភាពនៃការផ្គត់ផ្គង់អញ្ចឹងអានេះយើងចង់ប្រាប់ជាដំបូងយើងណាអញ្ចឹងអានេះ voltage 3 pha ដែលយើងអាច adjust ឡើងចុះបានអញ្ចឹងអានេះSeristor ណាSeristor ភាគច្រើន Caleb ដែលប្រើច្រើននៅក្នុង source star ដែល Caleb និយាយណាអាហ្នឹងវាម្លែង AC ទៅម្លែង AC ទៅ AC ណាធ្វើ source ដំបូងណាឲ្យ smooth ប៉ុន្តែក្នុងករណីនេះយើងបំលែងពី AC ទៅ DC នេះបំលែងពី AC ទៅ DC ហើយពី DC ហ្នឹងនេះខ្សែបញ្ជូន DC ហ្នឹងពី DC មក inverter បំលែងទៅ AC វិញនឹងពូនេះហើយតនេះខ្ញុំដឹងដាក់ឲ្យមើលអញ្ចឹងអានេះវាបង្ហាញ DC នេះអានេះនឹងបង្ហាញ DC អានេះ control វាណាឥឡូវខ្ញុំនឹងបញ្ជូន signal ទៅបញ្ជូន signal ចាំមើលណាឥឡូវខ្ញុំចាប់ដាក់បញ្ជូន signal នៅឃើញទេនៅឃើញ DC វាចាប់ដើមដើរទេណាចាប់ដើមដើរទេអញ្ចឹង DC ប៉ុណ្ណឹង volt អត់ទាន់ធ្វើឲ្យ inverter ដើរបានទេអញ្ចឹងចាប់ពី 300 volt ទៅខ្ញុំដើរបានអញ្ចឹងខ្ញុំបញ្ជូនទៀតខ្ញុំចុចទៀតណាចុចនេះឃើញទេណាឃើញទេអញ្ចឹងចាប់ពីប៉ុណ្ណឹង volt ទៅ DC វាប៉ុណ្ណឹង DC អញ្ចឹងវានឹងបញ្ជូនបានណាជូន AC ឲ្យនេះមើលនេះមើល AC នេះគេ200ថេ220ណានេះ AC 9នេះក្នុងនេះឥឡូវខ្ញុំបញ្ជូនទៀតខ្ញុំបញ្ជូនសញ្ញាឲ្យដល់24មីលីអាំពែហ្នឹងណាឃើញទេ DC ចេះកើនដល់ប្រហែល400ប្រហែលណានេះសញ្ញាខ្ញុំបញ្ជូនហ្នឹងណា AC គឺនៅដដែលណាហ្នឹងហើយឥឡូវខ្ញុំបញ្ជូនទៀតនេះខ្ញុំជាសញ្ញាតាម controller ឡើងហើយដល់ប្រហែលហើយដល់ DC នេះដល់524ណាហ្នឹងហើយអញ្ចឹង AC ដែលបន្លាយពី inverter ហ្នឹងគឺនៅតែ220ដដែលនេះពូលភ្លឺនេះឃើញទេណាឃើញទេណាឥឡូវខ្ញុំបញ្ជូនអស់ហើយណាឃើញទេអញ្ចឹងភ្លើងចូល383អញ្ចឹងអាចបញ្ជូន DC បាន528 volt មក inverter ហ្នឹងហើយ inverter ហ្នឹងបំលែងមក AC ណា220ហ្នឹង218អញ្ចឹងប៉ុន្តែនេះអានេះរបស់ខ្ញុំអាចដល់មក5គីឡូឥឡូវក្នុងករណីដែលតង់សុងដែលបញ្ជូនមកគ្រប់នេះគ្រប់ឥឡូវខ្ញុំនឹងបំរែបំរួលតង់សុងដែលបញ្ជូនមកវាធ្លាក់ឲ្យធ្លាក់នេះខ្ញុំបំរែបំរួលហ្នឹងនេះបំរែបំរួលនេះឃើញនេះ DC ធ្លាក់នេះឃើញទេ DC ធ្លាក់នេះឃើញ DC ធ្លាក់ណាអញ្ចឹង380ឥឡូវនៅតែ300ប្រហែលនេះនេះ DC ណាឃើញទេអញ្ចឹង380ឥឡូវនៅណាចានៅតែ290ណាអញ្ចឹង DC នៅតែ400 volt ដែរណាហើយភ្លើងដែលបញ្ជូនមកនេះគឺនៅតែ220ដដែលណាអញ្ចឹងវិធីនេះយើងបើសម្រាប់ Caleb គឺដាក់ឈ្មោះឲ្យថា DC online តើ DC online របស់ Caleb មានចង្គមម្ដងអីត្រង់ចំណុចនេះទុកឲ្យគិតពួកអ្នកដែលប្រើភាគច្រើននឹងជួបបញ្ហាហ្នឹងណាជួបបញ្ហាដោយសារការផ្គត់ផ្គង់ភ្លើងមិនត្រឹមត្រូវណានេះគេ380ឥឡូវនឹងសល់290អញ្ចឹងខ្ញុំនៅបញ្ជូននេះបានណាហ្នឹងហើយអញ្ចឹងអានេះSeristor ខ្ញុំហ្នឹងវា3ណាយើងនឹងអាចធ្វើ mono សម្រាប់ការធ្លាក់តង់សុំ mono ហ្នឹងហើយឲ្យការចេញប្រើនៅតែគ្រប់ដដែលណាហ្នឹងហើយណាហ្នឹងហើយអូខេអញ្ចឹងតង់សុំ380ធ្លាក់មកនៅ
290ក៏នៅតែប្រើបានដែរអញ្ចឹងអា inverter នេះសម្រាប់DC សម្រាប់ 3 pha ក៏បានដែរអញ្ចឹងបញ្ជូន DC ហ្នឹងមកសម្រាប់ទៅ motor 3 pha ឧបករណ៍3 pha ក៏បានក៏Caleb អាចមានលទ្ធភាពនេះគ្រាន់តែក្នុងបន្ទប់តែពិសោធន៍ដែល Caleb បានគិតណាហ្នឹងហើយអរគុណ